បាទនេះគឺជា mixer Allen Hel SQ6 បាទហើយមានបងប្អូនមួយចំនួនគាត់បានប្រើ Allen Hel SQ7 បាទហើយនឹង SQ5 បាទអញ្ចឹងការប្រើប្រាស់វាអត់ខុសគ្នាទេហើយខ្ញុំនឹងបង្ហាញដល់បងប្អូននៅរបៀប klei ៗក្នុងការប្រើប្រាស់វាហើយបញ្ជាក់ខ្ញុំអត់ស៊ីជំរៅច្រើនទេបាទកុំអោយវីដេអូយើងវែងពេក បាទការស៊ីជ្រើ우បងប្អូនអាចតាកតងខ្ញុំឬក៏អាចសួរញោមញ៉ាំទៅក្រៅបានអញ្ចឹងខ្ញុំគ្រាន់ប្រៀបលឺលក្ខណៈងាយងាយសម្រាប់បងប្អូនដែលចាប់ផ្ដើមប្រើលឺមីកស៊ើនេះបាទអញ្ចឹងមីកស៊ើ Allen Hand នេះគឺមីកស៊ើមួយដែលល្អមែនទែនបាទសម្លេងវាក៏ល្អបាទគ្រប់ផ្នែកទាំងអស់នៅលើវាគឺល្អមែនទែនបាទហើយខ្ញុំក៏ឆ្លាញ់វាច្រើនដែរបាទមីកស៊ើទាំងអស់សុទ្ធតែល្អ ហើយខ្ញុំចាប់អារម្មណ៍ច្រើនទៅលឺពពុះ Alan Hall បាទឥឡូវនេះយើងចាប់ដើមទៅជាមួយគ្នាខ្ញុំនឹងបង្ហាញបងប្អូនមួយមួយដោយងាយងាយដើម្បីឲ្យយើងងាយយល់អ្នកគនាបាទតោះយើងទៅជាមួយគ្នាបាទឥឡូវយើងចាប់ដើមមើលជាមួយគ្នានេះគឺជាផ្ទាំងខាងមុខរបស់ mixer Acousic បាទហើយនៅខាងក្រោយគឺយើងមានរุ่น line in សម្រាប់យើងដ ਾਊ តខ្សែយើងចូលបាទអញ្ចឹងឥឡូវយើងមើលនៅខាងមុខអញ្ចឹងចំណុច ពិសេសរបស់ mixer នេះទី1ជើងមើលលើផ្នែករបស់វាបានអញ្ចឹងទាំងអស់វា24ឆានែលលើ mixer នេះបាទ acoustic នេះ24 channel ជើងមើលពី layer យើង A មកបាទរហូតមកដល់ទីនេះមកគឺយើងមាន24បាទអញ្ចឹងនេះ24ឆានែលអញ្ចឹងនេះងាយស្រួលងាយស្រួលយ៉ាងម៉េចងាយស្រួលត្រង់ថាយើងពេលយើងចង់បដូរឆានែលហ្នឹងយើងមិនចាំទៅ B C D អីទេគឺយើងនៅលើ layer A តែម្ដងគឺយើងមានឆានែលទី1ទី2រហូតដល់24បាទហើយ ក្រៅពីនឹងទៀតមកនៅក្នុង B នេះគឺយើងមាន layer B បាទចាយើងមាន A channel ហើយ B ជា layer B បាទអញ្ចឹង layer B គឺវាមានចណែលផ្សេងផ្សេងទៀតដែរកាលថាណាយើងប្រប្រើជាមួយនឹង state box របស់វាទៅយើងមានចណែលបន្ថែមបាទលហូដល់ចណែលទី40ប៉ុន្តែអ្វីដែលសំខាន់គឺយើងប្រើចណែលលើ mixer នេះតែម្ដងគឺ24 channel បាទអញ្ចឹងគឺមាន C បាទអញ្ចឹងពេលចុចលើ layer C មកវានឹងបង្ហាញយើងមានអុកមានអុកវាប្រមាណអុកមានគ្រុបប្រមាណមាន FXCN នេះប្រមាណបាទតាក់ទងរវិប delay ហើយយើងមាន main នឹងមាន DCA បាទអញ្ចឹងមាន D EF អត់មានទេបាទឥឡូវនេះយើងនិយាយអំពី channel បាទក្នុង channel តើយើងគួរធ្វើម៉េចដើម្បីយើងអាចនិយាយទៅឲ្យឮយើងអាចសារ៉េ VEQ វាបានបាទនៅពេលដែលយើងអត់ទាន់ select នេះ យើងមើលទាំងអស់គ្នានៅពេលដែលយើងអត់តន់ស្លេចឆាណែលនេះមួយនេះមួយបាទយើងអត់ស្លេចវានឹងយ៉ាងម៉េចកាលណាយើងអត់យើងអត់ស្លេចវាទេវានឹងចេញមកនេះបាទចេញផ្ទាំងនេះនៅលើអេក្រង់បាទមាន shutdown មាន lock មាន change user មាន brightness អញ្ចឹងទៅបាទអញ្ចឹងដើម្បីយើងអាចធ្វើមិនអាចយើងអាចធ្វើការលើវាបានយើងអាចចូលធ្វើការលើលើវាបានទៅតែយើងស្លេចបាទអញ្ចឹងយើងស្លេចឆាណែលណាដែលយើងចង់ធ្វើអញ្ចឹងឧទាហរណ៍ខ្ញុំធ្វើលើឆាណែលទី1ខ្ញុំត្រូវការស្លេចលើឆាណែលទី1 ពេលខ្ញុំស្លេចលើឆានែលទី1មកមីកស៊ើនេះគឺវា touch screen មានន័យថាបងប្អូនអាចប្រើលើលើវាបានលើ screen បានបានអញ្ចឹងខ្ញុំស្លេចលើវាមកវាមានផ្ទាំងនេះវាលូតសញ្ញាយើងប្រាប់ថានេះឆានែលទី1បាទអញ្ចឹងខ្ញុំស្លេចលើវាមកខ្ញុំចូលមកដើម្បី EQ បានខ្ញុំចូលមើលលើវាមួយមកបាទនេះគឺជាផ្ទាំងសម្រាប់យើង EQ បាទអញ្ចឹងនៅលើឆានែលទី1យើងអាច EQ វាបានយើងត្រូវការមើលលើអីបាទនេះ បេតុងនេះយើងមានបេតុង1 2 3បាទអញ្ចឹង EQ របស់ channel យើងមានអីគេយើងមាន HF យើងមាន HM យើងមាន LM យើងមានអីគេ LF បាទនេះផ្សេងៗពីគ្នាអញ្ចឹងបើសិនជាខ្ញុំចាប់ដើមធ្វើលើវាខ្ញុំចង់ធ្វើមួយណាខ្ញុំគាត់ចុចលើវាទៅបាទខ្ញុំស្លេចលើវាទៅយើងប្រើវាបានហើយយើងសរ៉េលើនេះបាទអញ្ចឹងដើម្បីខ្ញុំអាចចូលសរ៉េវាបានជាងទី1យើងត្រូវធ្វើអីគេទី1យើងត្រូវការ អឺខាត់ឡូបាននេះយើងមានមួយហៅថាខាត់ឡូអញ្ចឹងយើងខាត់ឡូបាននេះពីតង់មួយនេះបាទ HPF ក្រៅខ្ញុំដកចេញយើងអត់ខាត់ឡូទេបាទសម្លេងខ្ញុំប្រែព្រួលអាចតាមលឺឡូចេញមកហើយអញ្ចឹងខ្ញុំដាក់វាមកចកខ្ញុំអាចខាត់វាបាទប្រមាណប្រមាណតាមចិត្តយើងឲ្យពេលយើងបានមកល្មមមកហើយហើយចំណុចទី1នេះក៏យើងប្រើលឿអីគេនេះ LF បាទ low frequency នេះអញ្ចឹងយើងក៏ចុចលឺវាទៅយើងអាចសរេវាខ្លាំងតិចអីបានយើងអាច move វាមក ជាងស្វែងយករកកន្លែងណា testing hey 1 2 2 2 check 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 បាទអញ្ចឹងខ្ញុំអាចតលែកបន្តិចមកហើយនេះខ្ញុំពង្រឹកពង្រួមវាបាទជាចំពိတ်ពង្រួមអញ្ចឹងអាតងមួយនេះតកតងនឹងគេ LF បាទ low mid នេះមកចុចលើវាមកយើងតឡើងមក check check នេះយើងអាចរក check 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 ហោះហោះហោះបាទនេះខ្ញុំតលែកមកបាទអញ្ចឹងដូចគ្នា AFM នេះដូចគ្នាដែរបាទ high mid យើងអញ្ចឹងយើង ដែលហ្នឹងយើងចង់បង្រឹកចង់បង្រួមតាមចិត្តជើងណាដែលបេតុង3នេះ check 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 បាទហើយនេះ high បាទអញ្ចឹងយើងចង់តម្លាក់យើងចង់តម្លើ testing check 1 2បាទអញ្ចឹងនេះចំនិតងាយងាយដែលបងប្អូនអាចប្រើ EQ នៅលើ EQ 6នេះបានដោយងាយបាទលើបេតុងទាំងអស់នេះបាទ ហើយវាមានតម្លៃលេខ V ដែរនៅខាងនេះវាមានឲ្យគេ LL តម្លៃប្រមាណ LM តម្លៃប្រមាណហើយមានតម្លៃម៉ានហើយហើយហាយយើងតម្លៃម៉ានគឺលើនេះតែតែម្ដងបានអញ្ចឹងវាណុចមួយដែរបងប្អូនត្រូវចាំបើសិនជាបងប្អូនសារ៉េលឺ V ហាយបន្តែបងប្អូនដក in ចោលទីហោដូចនេះអញ្ចឹងកាលណាយើងដក in មានន័យថាយើងបិទអញ្ចឹងខ្ញុំដកមកអញ្ចឹងការសារ៉េរបស់ខ្ញុំទាំងអស់ហ្នឹងគឺអត់បាន C ទេអត់បានប្រើទេដោយសារតែខ្ញុំបិទ V អត់បើកអញ្ចឹងខ្ញុំបើកវាមក អឺធម្មតា testing hey want to check check បាទហើយអានេះដូចគ្នាដែរបើខ្ញុំចុចលើវាមកមានន័យថាខ្ញុំអីគេខ្ញុំអត់បានប្រើទៅលើเอ่อ HPF ទេអត់បានប្រើ low cut ទេអញ្ចឹងเอ่อសម្ឡេងមកខ្ញុំនេះនឹងមាន low ចូលមានន័យថាខ្ញុំអាចបានធ្វើអីទាំងអស់អញ្ចឹងខ្ញុំតាមមិនបើកវាវិញធ្វើម៉េចខ្ញុំចុចលើអានេះក៏បានឬក៏ខ្ញុំចុចលើអានេះក៏ក៏បានបាទ នេះរបៀប EQ នៅលើចណែលនីមួយៗបាទអញ្ចឹងចណែលទាំងអស់គឺដូចគ្នាតែតែម្ដងបាទហើយអានេះតើតုံនឹងអីគេតုံនឹង Gain បាទនេះ Gain អញ្ចឹង Gain នេះយើងអាចមូលើប៊ីតុងមួយនេះបាទផាយបາງដៃខ្ញុំប៊ីតុងក្រហមខ្ញុំទម្លាក់មកបាទអត់ໃສលើខ្ញុំទម្លាក់មក Testing Hey 1 2 check check ហ៎លើ Gain អញ្ចឹងយើងលើប៊ីតុង Gain ពេលយើងចាប់ដើមប្រើលើវាមកវានឹងលោតស្ទៀងនេះមួយឲ្យយើងឬក៏មួយយ៉ាងទៀតបងប្អូនមិនអាចចាំមូលើនេះទេ បងប្អូនក៏ klik លឺវាមកចុចលឺវាប៉ោងមកវាចេញឲ្យដូចគ្នាដែរបាទព្រោះ mixer នេះវាវា touch screen បាទហើយវាដើរ smooth ដែរវាដើរលឿនល្អមែនទែនបាទអញ្ចឹងបងប្អូនក៏ចុចលឺវាមកនេះវាបង្ហាញយើងមកទី1គេឲ្យគេប្រាប់យើងអីគេសอสសាឡេតអីគេសอสសាឡេតគេប្រាប់យើងអីគេ lock local socket វាប្រាប់យើងថាកំពុងតែយើងប្រើលឺ channel ទី1បាទហើយអានេះមានន័យថា 48V បាទយើងប្រើជាមួយ마이크 condenser <coughs> យើងចុច 48V យើងមិនជុចភ្លាមបើកភ្លាមទេយើងត្រូវការចុចវាឲ្យសង្កត់បានវិដាលបាទអញ្ចឹងទៅទីហោះខ្ញុំចូលឆានែលទី2ខ្ញុំមកប្រើលើ마이크ខ្ញុំទេបាទព្រោះ마이크마이크យើងត្រូវប្រយ័ត្នបន្តិចបាទ마이크នេះជា마이크 condenser អើสมទោส마이크ខ្ញុំនិយាយជា마이크 dynamic បើខ្ញុំញោមប្រើចុចទៅលើ بي tông condenser បញ្ជូនភ្លើងមក마이크ខ្ញុំខ្ញុំបារំខ្លាច마이크ខ្ញុំមានបញ្ហាបាទព្រោះអី ម yeah. yes. ៉ៃនេះខ្ញុំស្រឡាញ់ដែរបាទហើយតម្លៃវាក៏មិនថោកលមមដែរបាទនេះបាទ KSM 8អញ្ចឹងកាលណាយើងចង់បើកទៅលើអឺនេះចង់បើកទៅលើ 48V តលើកឡើងតាយើងចុចវាឲ្យឲ្យនៅស្ងៀមអាចវាអាចបើកបានអញ្ចឹងខ្ញុំចូលមកចំណាយទី1ខ្ញុំបើកនៅលើម៉ៃខ្ញុំចោះអីទេមួយផ្លេតអញ្ចឹងខ្ញុំចុចវាជាប់មកវានឹងវានឹងបើកតែបើយើងចុចព្រ្លាមចេះវាអត់បើកទេបាទ នេះពួកគាត់ភាកច្រើនតេមសູ່ខ្ញុំតែហັດគាត់បើកអានឹងគាត់ដើរអញ្ចឹង 48V ឬក៏ Phantom បាទអញ្ចឹងខ្ញុំចុចវាជាប់ចុចវាយូរតិចទៅវាចាប់ដើមហៅឡូវាចាប់ដើមបើកបាទអញ្ចឹងចង់បတ်វិញទៅធ្វើមិនចុចវាជាប់វិញអញ្ចឹងនៅពេលយើងចុចហើយយ៉ាងបើកយើងតែការចុចសងំបន្តិចបាទវាបើកភ្លើង 48V ឲ្យមកបាទ ចុះសិយគេទៀតអីគេផេតបាទអញ្ចឹងបងប្អូនត្រូវចាំតកតងនឹងផេតនេះបើមិនតែយើងប្រើវាផេតអានេះហ្គែនបាទអញ្ចឹងហ្គែននេះបងខ្ញុំមូវាមកវាតម្លាក់អីតម្លៃលេកវានេះខ្ញុំដឡើងមកវាចាប់ដើមលើបាទអញ្ចឹងពេលខ្ញុំតម្លាក់វាចុះសម្លេខ្ញុំថយបាទនេះហ្គែនប៉ុន្តែហេតុអីបានជាមានផេតកន្លែងនេះមីកសអាឡែនហេលវាធ្វើមកវាល្អត្រង់ថាវាមានផេត បាទអញ្ចឹងផេតបងប្អូនដឹងហើយដូចយើងប្រើលឺមីកសឺយ៉ៅមហាអញ្ចឹងកាលណាយើងចុចលឺផេតមានន័យថាវានឹងកាត់បន្ថយកម្លាំងនៃការចេញអញ្ចឹងដូចគ្នាដែរអានេះមីកសឺនេះវាដាក់ gain ហើយវាមានផេតមានន័យថាបើសិនជាសម្លេងទាំងឡាយណាឬក៏ DIY ទាំងឡាយណាដែលយើងដោតចូលទៅក្នុងមីកសឺនេះមានកម្លាំងខ្លាំងទៅបើយើងបន្ថយ gain ក៏ដោយតែមានន័យថាកម្លាំងវាបុកមកខ្លាំងទៀតយើងអាចបើផេតបានបាទអញ្ចឹងពេលខ្ញុំបូកខ្ញុំចុចលឺផេតមានន័យថាសម្លេងខ្ញុំនឹងកាត់ប៉ុន បន្តថយបាទអញ្ចឹងផេតនេះគឺវាស្មើនឹងដក20បើសិនជាដក20ខ្ញុំចាប់តាមចុចវាលើផេតបាទពេលខ្ញុំចុចលើផេតអាកន្លែង dB នេះវានឹងដកអញ្ចឹងឧទាហរណ៍ប្រសិនបើខ្ញុំបើអត់ប្រើផេតវាសារមួយពេលខ្ញុំចុចលើផេតវានឹងដកវាដកកម្លាំងប្រមាណអញ្ចឹងចាប់ដើមមើលអូខេពេលខ្ញុំចុចលើវាមួយតម្លៃនៃកន្លែងនេះ នៅសល់នៅសល់11អញ្ចឹងទៅទីហបងខ្ញុំទម្លាក់វាមកទៀត28អញ្ចឹងពេលខ្ញុំដាក់វាមក28ខ្ញុំចុចផេតតើវាវាស្មើនឹងប្រមាណបាទវាបូកឲ្យ 8d db អញ្ចឹងកន្លែងនេះអឺខ្ញុំរកស្ម័នបងប្អូនមិនបាច់ចាំចុចលឺផេតទេបាទសំឡេងណាដែលវាល្អហើយវាអត់ខ្លាំងមិនបើផេតទេបាទហើយវាជាចំណុចមួយដែរបើមិនជាបងប្អូនភ្លេចគិតតែកន្លែងហ្នឹងស្យ៉ាប់តែបងប្អូនប្រើទៅអត់សូវលឺ បងមួយរត់ខ្លាំងរត់ឃើញបាទអញ្ចឹងនេះតកតូនទៅនឹងការប្រើហ្គែនការប្រើផេតហើយនឹងការប្រើភ្លើង48 8V បាទហើយ តាក់ទងនៅខាងក្រោមយើងមិនបាច់ប្រើវាទេបើបងប្អូនចង់ប្រើក៏បានដែរដូចជាតាក់ទងនឹង trim មកយើងបូកម្លាំងឲ្យ gain ប៉ុន្តែខ្ញុំរេកមែនជូនបងប្អូនមិនបាច់ចាំប្រើវាទេកាលណាប្រើទៅធ្វើឲ្យបងប្អូនបបាក់ controller សម្លេងណាស់បាទអញ្ចឹងតាក់ទងទៅនឹង channel តាក់ទងនឹង EQ តាក់ទងទៅនឹង phleur 48 volt តាក់ទងទៅនឹង gain គឺយើងខ្ញុំបានបង្ហាញជូនបងប្អូនហើយបាទតែប៉ាត់មានរឿងទៅច្រើនខ្ញុំអាចនិយាយលម្អិតលើនេះប៉ុន្តែដើម្បីកុំឲ្យវីដេអូយើងវែងពេកខ្ញុំព្យាយាមនិយាយតែខ្លីៗឲ្យលឿនបាទ ចុះធ្វើម៉េចដើម្បីយើងអាចបដូរឈ្មោះលើចណែលនីមួយៗបានបាទនេះអូបាទមុនយើងចូលដល់បដូរឈ្មោះខ្ញុំចង់ប្រាប់បងប្អូនអំពីនៅក្នុងចណែលនីមួយៗគឺយើងមានតែម្ដងយើងមានអីគេអានេះយើងឲ្យឈ្មោះវាថាហើយយើងមាន gate យើងមាន compressor បាទយើងមើលមកនៅខាងក្រោមនេះយើងមានខាងក្រោមម៉ានេះយើងអីគេ EQ បាទនេះអាលើរបស់យើងបាទអញ្ចឹងអាកន្លែងនេះយើងអាច gate វាបានបើមិនជីខ្ញុំបើក gate វាខ្លាំងចាំមើលខ្ញុំបើក gate វាបន្តថែមអឺ បើបិទអុង게តនេះបាទអញ្ចឹងខ្ញុំបើកមក check check នេះសម្លេងខ្ញុំនឹងដាច់បាទសម្លេងខ្ញុំនឹងបាច់ហើយប៉ុន្តែយើងបើយើងបើក게តយើងអត់ចូល in ទេមានន័យថា게តយើងអត់ប្រយោជន៍ទេទោះបីយើងតឡើមិនឯងក៏អត់មានប្រយោជន៍ដែរអញ្ចឹងតើយើងបើក in via មានន័យថាយើងប្រើប្រាស់ទៅលើ게ត게តមានទូននីកាត់បន្តយសម្លេងទាំងឡាយណាដែលនៅខាងក្រៅអត់ឲ្យចូលមកក្នុងម៉ៃយើងខ្លាំងបាទអញ្ចឹងវាកាត់វាកាត់បន្តយវាជាទ្វារមួយ បាទអញ្ចឹងទ្វារយើងកាន់តែធំសម្លេងងាយនឹងចូលទ្វារយើងកាន់តែតូចសម្លេងនឹងពិបាកចូលអញ្ចឹងឧទាហរណ៍ថាខ្ញុំបើកវាមកខ្ញុំធ្វើឲ្យទ្វារនេះបាទត្រៃហូលខ្ញុំឃើញទេនិយាយដាច់និយាយដាច់បាទដោយសារ gate បាទអញ្ចឹងអាខាងក្រៅមួយនេះយើងជា compressor បាទអញ្ចឹងយើងអាចលេង compressor ទៅនេះផ្ទៀង compressor បាទយើងអាចដេញមកបាទអញ្ចឹងឲ្យ mixer នេះងាយងាយអាចពិបាកទេក្នុងការដែលយើងប្រើ EQ យើងគ្រប់គ្រងឬ channel គឺដូចគ្នាទាំងអស់ ពីចណែល1រហូតដល់ចណែល24គឺដូចគ្នាតែតែម្ដងបាទអញ្ចឹងឥឡូវខ្ញុំរំលឹកមកវិញអាកន្លែងនេះ gain បាទយើងមកថយមកសំឡេងយើងថយ gain អានេះ HPF យើងកាត់ low cut មកយើងចង់ HPF យើងកាត់ low cut យើងប្រហែល100 Hz ឬ80ឬ90តាមចិត្តយើងបាទអានេះ gate បាទយើងកាត់មិនថយសំឡេងកុំឲ្យសំឡេងទាំង lain ណាដែលនៅជុំវិញយើងកុំឲ្យវាចូលមកក្នុងไมយើងបាទ ហើយនេះคอมเพรสเซอร์បាទយើងតម្លាក់សម្លេងដើម្បីឲ្យសម្លេងយើងចាញ់ទៅកុំឲ្យវាមានភាពច្រឡោតកុំឲ្យវាមានភាពអត់ស្មើវាធ្វើឲ្យសម្លេងយើងមានភាពស្តូនយើងអាចប្រើនៅคอมเพรสเซอร์បាទប៉ុន្តែយើងប្រើច្រើនពេកក៏អត់ល្អដែរបាទអានេះតកតងនឹងផែនមានន័យថាឆ្វេងហើយនិងស្ដាំបើខ្ញុំមើលមកខាងឆ្វេងវាលឺខាងឆ្វេងឬមកខាងស្ដាំឬខាងខាងស្ដាំប៉ុន្តែឥឡូវនេះខ្ញុំកំពុងប្រើ மோ மோ ណូព្រោះយើងដឹងហើយសម្លេងទាំងអស់គឺចូលមិចសើគឺ மோ ណូល្អតែចាក់ដែរយើងប្រើស្ដេរ៉ូបាទ ប oh uh, bon uh, <coughs> uh, ាទនេះអស់ហើយអត់មានអីទៀតទេបតែខ្ញុំចង់បញ្ចូលបងប្អូនទៅលើបេតុងនេះបាទហើយកាមេរ៉ាផ្លែបែនេះតិចមកក៏បានដែរបាទនេះបេតុងនេះបាទអូខេអត់អីទេខ្ញុំកាត់តបានដែរបាទនេះអញ្ចឹងនៅលើបេតុងនេះយើងមានបេតុង1 view បេតុង1 private បេតុង1 assign ហើយនឹង channel to mich copy paste ហើយនឹងរីរីសិតបាទអញ្ចឹងបើ you អីគេបើ you យើងចុចលើ view មកពេលខ្ញុំចុចលើ view មកវានឹងបង្ហាញយើងថាបើ channel ណាស់ខ្លះយើងប្រើអអយើងប្រើ air យើងប្រើអីវានឹងបង្ហាញយើងបាទនេះលើ view ពីតង view យើងនេះបាទឥឡូវខ្ញុំចុច view ទៅវាអត់មានទេព្រោះយើងអាចបានបដូអីទាំងអស់បាទអញ្ចឹងវានៅបង្ហាញយើងថានេះដដែលអទីតាំង view ដដែលអញ្ចឹងមានន័យថាបងបងប្អូនបដូអីហ្នឹងទៅវានឹងបង្ហាញយើងជាទីហោមកខ្ញុំចុចពីមកខាងអានេះមកខាង l ប yeah. de... ាទចុចទៅវាបាទនេះឃើញហ្នឹងវាលោតមក L1 ណាអាមួយតែ NA មានន័យថាយកតอนប្រើអញ្ចឹង LS អញ្ចឹងទៅអញ្ចឹងខ្ញុំតម្លើងវាមកដូចដើមវិញបាទយើងមកក៏ Mono បាទហើយតេតតោមទៅនឹង pre-fat អីគេ pre-fat បាទតេតតោមនឹង pre-fat គឺយើងប្រើវាជាធំតាយើងប្រើវាលើ monitor បាទអញ្ចឹងកាលណាយើងប្រើ pre ហើយឬក៏ phos គឺយើងងាយស្រួលលើ mixer នេះបាទអញ្ចឹងយើងប្រើវាលើ monitor អញ្ចឹងឧទាហរណ៍ ខ្ញុំប្រើលើ monitor ទី1បាទខ្ញុំប្រើលើ monitor ទី1នេះជា monitor បាទអញ្ចឹង monitor វាអីគេ monitor 1 monitor 2 monitor 3 monitor 4 monitor 5 6 7 8បាទអញ្ចឹងបើសិនបាទខ្ញុំប្រើលើ monitor ទី1ខ្ញុំចុចលើ monitor ទី1ហើយខ្ញុំចង់ឲ្យសម្លេងទាំងអស់នៅលើវាហ្នឹងចង់ឲ្យទៅជា pre ឬក៏ phos គឺយើងប្រើវា បាទងាយៗអត់បបាក់ស្រួលមែនតេនឥឡូវខ្ញុំធ្វើទីហោអ oi បាទតាមពិតនេះខ្ញុំគ្រាន់តែការណែនាំបាទឲ្យបងប្អូនអាចយកទៅសិក្សាបន្ថែមអញ្ចឹងខ្ញុំចောက်ទៅលើមីកមីកមានន័យថាមូនីទ័របាទអញ្ចឹងចំណាំនៅលើមីកសឺ Alan Hall បាទ QU ក៏ដោយ SQ ក៏ដោយគឺគេអាចប្រើអុកទេគេអាចប្រើអុកទេគេអាចប្រើមូនីទ័រទេគឺប្រើពីថាមីកអញ្ចឹងបងប្អូនប្រយ័ត្នច្រឡំការប្រើមីកមានន័យថាយើងប្រើវាជាជាអុក ប <mí> ាទស <mí papyrus> <mí nó Rot> <mí mí 무> ែន <Edit> រ <Nh chặt. mí nói governor> ុនចាញ់ជាមូនីទ័រអញ្ចឹងអធិរខ្ញុំប្រើលើមីកវ៉ាន់មានប្រើអុកវ៉ាន់ខ្ញុំចុចលើវាមកបាទអញ្ចឹងខ្ញុំចង់ឲ្យសំឡេងទាំងអស់នេះឲ្យទៅជាព្រីឬជាផុសកាលណាយើងប្រើផុសមានតែសំឡេងយើងតាម마스터កាលណាយើងប្រើព្រេមានតែសំឡេងទុបី마스터យើងបិទគេដហើយមិនតែព្រេយើងនៅតែរក្សាសំឡេងដើមនៅលើឆានៅលើមូនីទ័របាទអញ្ចឹងខ្ញុំចាប់តាមចុចលើមីកឲ្យខ្ញុំចុចលើពីអីគេនេះ프리펙트 បាទចិត네្តល bueno> <tuh <tuh ើ프리แฟนមកខ្ញ exactly�� bard… ុំគ្រាន់តែដោះសន្លឹកមួយមួយមកខ្ញុំដោះសន្លឹកបាទអញ្ចឹងពេលខ្ញុំដោះសន្លឹកមកមានន័យថាខ្ញុំធ្វើឲ្យសម្លេងទៅចូលមកនៅក្នុង Monitor នេះវាជាប្រែឬក៏វាជាផុសបាទអញ្ចឹងអានេះយើងតកតងជាមួយការប្រើ Monitor បាទតោះចំណុចមួយដែលបងប្អូនត្រូវដឹងមួយទៀតឲ្យគេតើតងនឹងអាសាញបាទនេះសំខាន់បាទកាមេរ៉ាចាប់ប្លង់នេះតិចមកបាទអាសាញបាទចំណុចនេះហាក់ដូចមកខ្ញុំត្រូវនិយាយប្រុមនេះជាចំណុចដែលបងប្អូនពេលខ្លះអត់ចាប់អារម្មណ៍ហើយធ្វើឲ្យយើងមានបញ្ហា លើការគ្រប់គ្រងវាបានអញ្ចឹងខ្ញុំនឹងពន្យល់ខ្លះខ្លះអំពីទាំងអស់នឹងបាននៅលើមិចសឺនឹងបានអញ្ចឹងអាសាញប្រើអីបានអញ្ចឹងអាសាញនេះយើងប្រើវាសម្រាប់យើងចង់ឲ្យឆាណែលរបស់យើងនេះយើងចង់ឲ្យវាលឺចាញ់មកខាងក្រៅជាមួយនឹង마스터យើងតើតាយើងអាសាញវាអញ្ចឹងឧទាហរណ៍ប្រសិនបើខ្ញុំចុចលើវាវាលោតមកអញ្ចឹងមានន័យថាសំឡេងទាំងអស់នៅលើនេះមានន័យថាបញ្ជូនមក마스터ឲ្យសំឡេងលឺប៉ុន្តែ បាទខ្ញុំចុចដក V អញ្ចឹងមានន័យថាឆាណែលនេះទោះបីខ្ញុំបើកក៏ដោយតែវាអាចលើមក마스터អញ្ចឹងឧទាហរណ៍ខ្ញុំដកលើម៉ៃទី1ឆាណែលទី1ខ្ញុំដកទៅអាចឲ្យវាមក마스터ទេអញ្ចឹងបើខ្ញុំដកសម្លេងមួយទាំងមួយណាគឺមានន័យថាសម្លេងនេះអាចរត់មក마스터ទេអាចលើទេអាចចេញមកក្រៅទេប៉ុន្តែបើខ្ញុំដាក់វាមានន័យបានបានលើអញ្ចឹងមានន័យថាភ្លើងវាលោតមកទាំងអស់នេះ24ឆាណែលអញ្ចឹងមានន័យថាសម្លេងទាំង24រត់មក마스터បានអញ្ចឹងខ្ញុំដកឆាណែលខ្ញុំនិយាយមួយ អត់លើហើយឡូឡូឆែកឆែក1 1 2ហេហេបាទឥឡូវនេះចំណាល់ឲ្យខ្ញុំដកហ្នឹងវាវាអត់លើទេបាទវាអត់លើទេឆែកឆែកបាទអត់លើទេតោះឥឡូវខ្ញុំចាប់ដើមចុចលើវាវិញខ្ញុំបើកវិញបាទឥឡូវខ្ញុំចាប់ដើមស្លេចលើវាវិញមកបានបានលើបាទនេះឯសាអញ្ចឹងឯសាញកន្លែងនេះមានន័យថាយើងស្លេចឬអាន់ស្លេចដើម្បីយើងបញ្ជូនសម្លេងឲ្យមកម៉ាស ਟਰ បាទអញ្ចឹងអាឡែនហេលស្រួល បាទអាឡែនហែលវាធ្វើការនៅលើនឹងស្រាប់ស្រាប់មកវាលឿនបាទមីកស៊ើណក៏ប្រសួលដែរມັນថាយ៉ៅមហា TF5 ມັນថា SQ ឬក៏ QU ມັນថា B Ranger ມັນថាម៉ៃដាស់ມັນថា Soundcraft ទេទាំងអស់គឺងាយកាលណាយើងយល់វាវាយើងដឹងវាវាអបប្រាកទេបាទសំដៀងសំដៀងដូចតែគ្នាទេបាទអញ្ចឹងនេះជួយយើងច្រើនបាទតោះមួយទៀតតកតងតនឹងអីគេ បាទឆាណែលនេះ CX2R mix មិនមានឆាណែល 2R mix កាលណាខ្ញុំចុចលឺវាមកវានឹងបង្ហាញអីគេវានឹងបង្ហាញអុកបង្ហាញរីវ៉េបណាដែលប្រើបាទអញ្ចឹងខ្ញុំចុចលឺវាចុចវាមួយមកបាទនេះអញ្ចឹងពេលចុចមកដែលសាតែយើងអត់ប្រើវា ច្រើនអញ្ចឹងវាអត់បង្ហាញតើប៉ិតវាត្រូវបង្ហាញយើងមានអីគេមានរវេបមានអីចឹងមកអញ្ចឹងយើងអាចទម្លាក់វាបានផ្លូវកាត់លឿនបាទអញ្ចឹងឧទាហរណ៍អឺយើងអត់ចងវិញព្រោះអត់ទេបាទអញ្ចឹងអត់ទេបាទអញ្ចឹងបើយើងចុចលឿននេះអាចចំណាយថ្មិចនេះអញ្ចឹងវាវាគ្រាន់តែមានទូនទីបង្ហាញទេហើយបើថ្នជាតាកតងនឹងរវេបឬឌីឡេយើងអាចបិទវាបានយើងអាចមូតវាចឹងបើថ្នយើងប្រើឥឡូវខ្ញុំអត់ប្រើខ្ញុំបិទវាបាទតោះ ចំណុចមួយដែលដែលយើងត្រូវស្វែងយល់ជាមួយគ្នាតើតើតយើងកូពីតើតយើងផាសតើតយើងរីសិតបាទនេះកូពីផាសហើយនិងរីរីសិតបាទអញ្ចឹងកូពីម៉េចផាសម៉េចហើយនិងរីរីសិតយ៉ាងយ៉ាងម៉េចបាទអញ្ចឹងកូពីបើយើងចង់កូពីឆានែលនេះមួយមកឆានែលទី2តើស្អាយើង EQ ឲ្យហើយយើងត្រូវអស់ហើយយើងចង់ប្រើវាហ្មងអត់ឲ្យមានបញ្ហា U អត់ត្រូវការចំណាយពេលបងប្អូនគ្រាន់តែសន្លិចលឺឆានែលទី1 ចុចលើពាក្យថាកូពីខោពីហើយយកដៃយើងនេះមកចុចលើលើចណែលហ្នឹងបាទអញ្ចឹងពេលប៉ណ្ណឹងមកវានឹងកូពីហើយតែយើងចង់ផាសវាកន្លែងណាអាចចង់យកអាកូពីដាក់នៅក្នុងចណែលណាទីហោះយើងដាក់ក្នុងចណែលទី3អញ្ចឹងយើងស្លេចលើចណែលទី3ស្លេច1ចណែលទី3ហើយយើងចុចពាក្យថាផាសហើយយកដៃយើងមកចុចលើឯគេចណែលទីទី3អញ្ចឹងកាលណាយើងយកវាមកអញ្ចឹងមានន័យថា EQ យើងក៏ដូចគ្នា Gate យើងក៏ដូចគ្នា ifat យើង <Hands> ដ <-pots -t hacerlo> you know ាក <laughs> <shall> ់ក៏ដូចគ្នាដ <bottle eyes> ូច <mucho> គ <hab youtubersradas> ្ន <much> so ាទាំងទាំងអោះអញ្ចឹងឲ្យខ្ញុំមើលខ្ញុំឆែកមើលណាស្លេចចំណាយទី1ខ្ញុំមើល IQ មកនៃ IQ ចណែលទីទី1ខ្ញុំមកទី3គឺដូចគ្នាតែតែម្ដងបាទហោខ្ញុំតើនេះមកទី1ហើយនឹងទី3ចំណុចចំណាំទូបីជាខ្ញុំទូបីជាខ្ញុំ copy ចណែលទី1មកចណែលផ្សេងផ្សេងក៏ដោយ ភាពដូចគ្នាមានដូចជា EQ ដូចគ្នាអឺ compressor ដូចគ្នា gate ដូចគ្នាប៉ុន្តែអ្វីដែលអត់ដូចគ្នាມັນថា mixer Behringer ມັນថា mixer យ៉ាវមហាມັນថា mixer Soundcraft UI ឬក៏ VI សេរីណាក៏ដោយគឺមានរឿងមួយទោះបីយើង copy ក៏ដោយវាអត់ប្រែប្រួលគឺអីគេ gain បាទនេះតាតុងទៅនឹង gain ហេតុតែມັນវាអញ្ចឹង gain វាជួយយើងមិនមែនកាលណាវាអត់ប្រែព្រួលកាលណាយើងច្រឡំបើកខ្លាំងហើយយើងយកមកដាក់យើង copy មកដាក់វាអាចធ្វើមានបញ្ហាអញ្ចឹងឥឡូវយើងមើល gain នេះមិនមែន28យើងមើលទី1ខ្ញុំមើល32ឃើញខុសគ្នាបាទអញ្ចឹងកន្លែងហ្នឹងប្រយ័ត្នតិចកន្លែងហ្នឹង gain យើងអត់ទៅទេយើងទៅតែ EQ វិញទេបាទឥឡូវមួយទៀតតកតងទៅនឹង bitong នេះ reset តើបេតុង uh... នេ okay, like ះរីសិត trzeba... មានន inputs... so -uh ័យថាម៉េចបាទបេតុងរីសិតមានន័យថាយើងធ្វើឲ្យបអ្វីទាំងអស់មកដូចដើមវិញបាទអញ្ចឹងឧទាហរណ៍ខ្ញុំចាប់ដើមឆាណែលមួយឆាណែលទី3នេះបាទអូខេតោះឥឡូវស្លេចខ្ញុំស្លេចនេះមកហើយខ្ញុំចង់ឲ្យវាមកដូចដើមវិញបងប្អូនមិនចាំត្រូវការមកអង្គុយមូចូលមកហាយអង្គុយមូលតម្លាក់អីអញ្ចឹងទេបើយើងចង់បើយើងដកអ៊ីនចេះមានន័យយើងដកទាំងទាំងអស់អត់ប្រើការកំតែយើងចង់ឲ្យវាមកដូច យើងចង់ឲ្យវារីសិតមកដូចដើមបងប្អូនគាត់ចូលលើនេះចុចលេខឆានែលទី3ឲ្យហើយបងនេះបងប្អូនចុចលើស្លេចមកអឺសុំទោសរីសិតមកហើយយកដៃយើងមកចុចលើឆានែលណាឆានែលទី3ចុចពងមកនេះឃើញទេឃើញវារីសិតឲ្យទាំងទាំងអស់អញ្ចឹងងាយអត់អត់បបាក់ទេបាទអញ្ចឹងឥឡូវយើងស្កောឲ្យអីគេជា preface អីជា assign ស្អីជា channel to mix ហើយស្អីជា copy ស្អីជា paste ហើយស្អីជាជារីសិតបាទអញ្ចឹងនេះជាចំណុចមួយដែល យើងទាំងអស់គ្នាយើងត្រូវត្រូវដឹងបាទអញ្ចឹងអាទាំងអស់នេះដូចជាអីគេយើងមាន mood បាទយើង mood យើងអាចបတ်ឆាណែលបាទដូចខ្ញុំបတ်នេះបាទខ្ញុំ mood បាទអញ្ចឹងអាក្រុម mood ហ្នឹងមកមានគេអានេះសន្លឹកបាទដូចខ្ញុំងាយនៅក្នុងសិក្ខាសាលាអញ្ចឹង sound digital គឺងាប់រស់នៅលើសន្លឹកបាទបើបបិតុងសន្លឹកងាប់ហើយគឺងាប់ហើយធ្វើការអត់កើតទេបាទអញ្ចឹងវាងាប់រស់នៅលើសន្លឹកបាទតើបងប្អូនសន្លឹកបាទអាចធ្វើការលើវាបានបាទ ហើយអានេះតកតងនឹងកាស ba p a f l នឹងបាទតកតងទៅលើយើងប្រកាសបាទតោះឥឡូវយើងចាប់ដើមនិយាយជាមួយគ្នាទៀតអំពីការដាក់ឈ្មោះនៅលើចំណាយ1 1ក្នុងបដោពណ៌លើចំណាយ1 1យើងនឹងចាប់ផ្នែកយើង eq ផ្នែកការប្រើប្រាស់ចំណាយបាទអញ្ចឹងលឿនលឿនឥឡូវយើងចាប់ដើមដើម្បីខ្ញុំអាចបដោនេះឈ្មោះហែ mixer a t r i q u u អត់មានអាច rename បានទេបើពួក s r i q u u បតាយសារីអិចឃ្យូនេះវាចាញ់មកក្រោយវាទំនើបជាងយើងអាចរីនេមឈ្មោះបានអញ្ចឹងឥឡូវនេះខ្ញុំដាក់វាថាឈ្មោះអីនេះចំណាលទី1បាទអញ្ចឹងខ្ញុំដើម្បីខ្ញុំអាចប្ដូរឈ្មោះវាបាននៅតែធ្វើមិនអាចយើងចូលមកឲ្យគេស្លេចលេខចំណាលយើងហើយទីក្នុងនេះនៅក្នុងរបស់យើងនេះយើងមើលយើងខាងលើនេះយើងចុចលឿវាមកនេះណាយើងអាចប្ដូរមកដាក់ថាឥឡូវចំណាលទី1អីគេមិចខ្ញុំដាក់វាមិច1អញ្ចឹងណាដាក់មិចហើយខ្ញុំចង់ប្ដូរពណ៌វិញទៅពណ៌អី อันนี้ពីពណ៌បៃតងអញ្ចឹងយើងបដូរហិចិចនេះមកបងប្អូនក៏ចិចមកបដូរមកហឹមប៉ណ្ណឹងទៅយើងអាប់ឡាយមកអញ្ចឹងយើងបានហើយបាទនេះយើងបានពណ៌យើងផ្សេងបាទអញ្ចឹងការបដូរឈ្មោះអញ្ចឹងឆាណែលនីមួយៗគឺដូចដូចដូចគ្នាបាទឆាណែលនីមួយៗដូចដូចគ្នាបាទឥឡូវយើងចាប់ដើមទៅជាមួយគ្នាមិញជាមួយគ្នាទៀតបាទមិញគឺយើងមិញយើងដាក់ពណ៌យើងដាក់ឈ្មោះបាទអញ្ចឹងបច្ចេះមកវិញយើងដាក់ ឈ្មោះដៃឲ្យចំណាយយើងអាចសេលើនេះមកបានបាទអញ្ចឹងខ្ញុំខេនសែលមកវិញបាទអញ្ចឹងកាដាក់ឈ្មោះលឿននឹងហើយហើយចោះស្ទីគេមួយទៀតដើម្បីយើងអាចចង់ដឹងបាទបងប្អូនចង់ដាក់រីវ៉ាបឬបងប្អូនចង់ប្រើរីវ៉ាបនៅលើមីកស៊ើនេះតើគួរប្រើម៉េចបាទអញ្ចឹងរីវ៉ាបរបស់វាគឺវាមានអីគេរីវ៉ាបនេះគឺយើងមាន1 2 3 4យើងមាន4បងបាទនេះរីវ៉ាបរបស់វាបាទ1 2 3 4 បាទអញ្ចឹងចង់ការដែលយើងចង់ប្រើរវ web នៅលើវាយើងគ្រាន់តែអីគេចំណាយវិញចំណាយទី1ហើយខ្ញុំចង់ប្រើរវ web តែធ្វើម៉េចខ្ញុំចុចមកលើប្រព័ន្ធទីប៉ុន្មានឧទាហរណ៍ខ្ញុំបើទី3ខ្ញុំបើទី3ចុះចុចលើទី3ពេលខ្ញុំបានមកលើចុចលើទី3ហ្នឹងអញ្ចឹងអានេះអាប៊ីតុងរបស់លូតនេះនេះអានេះគឺជា master របស់រី web បាទអញ្ចឹងខ្ញុំចុចលើវាមកហើយខ្ញុំចូលមកពីអីគេនេះ fx បាទក្នុង fx នេះវាមាន យើងវាយផ nah. ្សេងផ្សេងពីគ្នាបងប្អូនអាចចង់ដាក់អីគេរវាប់អីចឹងទៅយើងចុចលើពាក្យថា live library ហើយយើងជិះលើមកចង់បានអីចង់បានអីចឹងមកតាមចិត្តយើងបាទចឹងនេះខ្ញុំក៏បង្ហាញខ្លីៗបាទអញ្ចឹងនេះរវាប់ខ្ញុំសិតហើយបាទនេះរវាប់ដែរខ្ញុំបានសិតជាមួយវាបាទពរោះមែនតែនបាទរវាប់វាបាទអញ្ចឹងរវាប់នៅលើ mixer នេះពរោះមែនតែនបាទពរោះល្អប្រើមែនតែនបាទ check testing hay 1 2 ខ្ញុំដាក់រវ៉ាប់ចូលមក this check one hey testing 1 2បាទបាទអញ្ចឹងការដាក់រវ៉ាប់វាមានវាមាន4 1 2 3 4បងប្អូនអាចប្រើតាមចិត្តយើងជ្រើសបាទ command ចំណុចពិសេសមួយមួយទៀតខ្ញុំចង់បង្ហាញជូនបងប្អូនជាងត្រឡប់មកវិញយើងតាកតងជាមួយនឹងការ save sin ប៉ះសិនជាបងប្អូនអត់ save sin ទេទើបយើងប្រើយ៉ាងម៉េចក៏ដែរ ធ្វើឲ្យការប្រើប្រាស់របស់យើងនឹងមានបញ្ហាបើយើងអាច save អញ្ចឹងដើម្បីយើងអាច save sin បានមានន័យថាយើងចូលមកពាក្យថា sin បាទនេះចុចលឺវាមកអញ្ចឹងយើងមាន sin VS sound យើងមាន sin ទី1ទី2ចឹងទៅបាទអញ្ចឹងយើងគ្រាន់តែចូលលឺវាមកយើងចង់ save sin ទី3ទីហ្នឹងទៅហើយយើងយកពាក្យថាអីគេយកពាក្យថា store អញ្ចឹងមកវានឹងឲ្យ យើងអាចសេវបានហើយចោះយើងចង់បដូរឈ្មោះយើងចង់ផ្កាយឈ្មោះផ្កាយអីអានោះបងប្អូនអាចកែទៅតាមចិត្តបងប្អូនចង់កែក៏កែទៅមានសញ្ញាបិចនេះមួយនេះយើងអាចសេមកយើងចង់ដាក់ឈ្មោះអីយើងលុបវាមកហើយយើងវាយឈ្មោះយើងមកបាទអញ្ចឹងនេះជាចំណុចពិសេសអញ្ចឹងនេះវីដេអូនេះលឿនលឿនបាទខ្ញុំអត់ចង់និយាយច្រើនទេព្រោះកាលណាជឿនភេកបងប្អូនអាចចំណាយទៅធុញដែរបាទ